Radio Free Asia. ដែលគុំបង្កកចិត្តមួយរយអ្នកបានប្រមូលបំបត្តិលោកព្រះមនីវងនៅមុខសាលារដ្ឋាភិបាលប៉ិចនៅថ្ងៃទី16ខែមិថុនាឆ្នាំ2014ដើម្បីទាមទារសំណងបន្ថែមពីការបណ្ដឹងគុំគាត់ចេញពីតំបន់បង្កកអ្នកគុំបង្កកជាច្រើនត្រូវអាជ្ញាធរនិងក្រុមហ៊ុនបណ្ដឹងចេញពីផ្ទះដោយបង្ខំដោយសងសំណងចំនួន 7,000 ដុល្លារនិងប្រាក់ពីលានរៀលក៏ប៉ុន្តែអ្នកគុំថាប្រាក់សំណងមិនសមទៅនឹងទ្រព្យសម្បត្តិផ្ទះសម្បែងរបស់ពួកគាត់ទេហើយគាត់ក៏មិនអាចយកប្រាក់ទាំងនោះទៅរកកន្លែងរស់នៅបានសមរម្យដែរ ដំណងបន្តិចបន្តួចនេះហើយដែលធ្វើឲ្យពួកខ្ញុំវេទនាមកទៀមទាបន្ថែមហ្នឹងណាມັນអាចទិញអ្វីបានមានតែការទៅជួលផ្ទះនៅទីបញ្ចប់ជួលផ្ទះបែបម្ដងបន្តិចបន្តិចក៏អស់ដែរហើយកូនក្មេងទូទៅចេញទៅបាត់បង់ការសិក្សាអស់លេងនេះមុខរបរក៏បាត់បង់ចំពោះគ្រួសារក៏មានសេចក្តីសោកដែរក្នុងគ្រួសារវាតែងរកកម្មរកលរហូតតាំងពីខ្ញុំចាក់ចេញពីតំបន់បង្កក់នេះទៅខ្ញុំ ខ្ញុំគ្មានជំរើសហើយនឹងដាក់កម្លាំងអាជ្ញាធរស្ពីកំភ្លើងដើរកាត់ភូមិចុះឡើងចុះឡើងហើយចេញលិខិតសោចុះណោះគម្រាមកំហែងក្នុងរយៈពេល7ថ្ងៃបើខ្ញុំមិនពួកខ្ញុំទាំងអស់មិនចាក់ចេញទេគឺសាលាខណ្ឌដូនពេញនឹងឈូសឆាយដោយគ្មានសំណងទេ ក្រុមអ្នកតវ៉ាបានបិទមហាវិថីព្រះមុនីវងមួយរយៈធំទើបបើកវិញបន្ទាប់ពីមានអាជ្ញាធររាជធានីភ្នំពេញអនុញ្ញាតឲ្យតំណាងអ្នកតវ៉ាចូលជួបពិភាក្សា ក្រោយការចូលជួបជាមួយនឹងមន្ត្រីសាលាក្រុងភ្នំពេញនោះអតីតអ្នកភូមិបង្កក់បានឲ្យដឹងថាក្រុមមន្ត្រីសន្យាថានឹងដោះស្រាយនៅចុងខែមិថុនានេះដោយគ្រោងជួបប្រជុំជាមួយនឹងម្ចាស់ជំនួយដើម្បីដោះស្រាយលើករណីអតីតអ្នកភូមិបង្កក់ខ្ញុំមុំសុផុនពុទ្ធឈូអាស៊ីសេរីក្រុងភ្នំពេញ